នេះជាសៀវភៅមេរៀនជីវិតដែលរៀបរៀងដោយលោកគ្រូអគ្គបណ្ឌិតធម្មមេចាបុត្រសាវង្ស42ចិត្តស្រោបដោយបុណ្យសាងគុណបានងាយដូចម្តេចបានជាមនុស្សខ្លះល្អបានដោយងាយឯមនុស្សខ្លះទៀតល្អបានដោយកម្របើមិនមែនព្រោះអាសវៈកិលេសគ្រឿងសៅមងមានរាគៈទោសៈមោហៈជាដើមដែលដេកត្រាំក្នុងសន្តានចិត្តឬព្រោះបារមីគឺសេចក្តីល្អពិតក្នុងការកំចាត់កិលេសដែលម្នាក់ម្នាក់ធ្លាប់បានសន្សំទុកមកទេតើនឹងឲ្យយកអ្វីមកជាចម្លើយក្នុងរឿងនេះដើម្បីឲ្យជាក់ច្បាស់ទៅបានក្នុងសេចក្តីនោះមនុស្សខ្លះហុំព័ទ្ធចិត្តដោយគុណធម៌ជានិច្ចដូច្នេះចិត្តរបស់គេទើបជាចិត្តមាននូវគុណធម៌មនុស្សខ្លះហុំព័ទ្ធចិត្តរបស់ខ្លួនដោយសភាវៈអាក្រក់ទើបជាមនុស្សអាក្រក់បានដោយងាយ